OK សួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាសាជាថ្មីនៅទៀតសម្រាប់ការចូលមកទស្សនាវីដេអូនៅក្នុង Channel YouTube KOI របស់ខ្ញុំមួយនេះបាទនៅក្នុងវីដេអូថ្ងៃនេះដែរខ្ញុំអត់មានន័យច្រើនទេដល់អ្នកគ្នាគឺខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាទៅតទៅនឹងរបៀបនៃការលុបអឺគាត់ថាមេរោគនៅក្នុង YouTube របស់យើងផងដែរបាទអ្នកនរគ្នាដឹងថានៅក្នុង YouTube បើសិនបើយើងប្រើប្រាស់វារាល់ថ្ងៃយើងទស្សនាវីដេអូនៅក្នុងកម្មវិធីនឹងរាល់ថ្ងៃគឺវាតែងតែមានមេរោគនៅក្នុងកម្មវិធីនឹងផងដែរចឹងហើយថ្ងៃនេះគឺខ្ញុំនឹងបង្ហាញអ្នកនរគ្នាអំពីរបៀបនៃការលុបចោលទៅទៅនឹងមេរោគនៅក្នុង YouTube របស់យើងដែលយើងប្រើប្រាស់រាល់ថ្ងៃហើយវានៅជាប់នៅក្នុង YouTube នោះផងដែរបាទអញ្ចឹងបើសិនបើអ្នកគ្នាចង់ដឹងទៅទៅនឹងរបៀបលុបមេរោគនេះគឺអ្នកគ្នាទស្សនាវីដេអូរបស់ខ្ញុំនេះសិនទៅបាទជាដំបូងគឺអ្នកគ្នាចុច touch លើកម្មវិធី YouTube នឹងយើងសង្កត់លើកម្មវិធីនឹងឲ្យយូរទៅបាទនៅពេលដែលយើងសង្កត់លើកម្មវិធីនឹងយូរហើយអ្នកគ្នានឹងឃើញចេញជាទម្រង់បែបនេះបន្តមកទៀតអ្នកគ្នាចុចយកកន្លែងសញ្ញាឧទានហ្នឹងបាទនៅខាងលើគេហ្នឹងសញ្ញាឧទានគឺព័ត៌មានកម្មវិធីបាទបន្តមកទៀតអ្នកគ្នាគ្រាន់តែទ្រូចុះយកមកក្រោមអ្នកគ្នានឹងឃើញអឺកន្លែងនេះគឺការប្រើប្រាស់ទំហំផ្ទុកទិន្នន័យបាទកន្លែងនេះគឺយើងអាច clear ទាក់ទងទៅនឹងមេរោគផ្សេងៗទាក់ទងនៅក្នុងអឺកម្មវិធី YouTube នឹងផងដែរអញ្ចឹងយើង touch លើកន្លែងនោះមកបាទបន្ទាប់មកទៀតអ្នកគ្នានឹងឃើញជាទម្រង់បែបនេះអ្នកគ្នាអាចអឺលុបជាលក្ខណៈថាសម្អាតទិន្នន័យខាងលើឬក៏បាទឬក៏សម្អាតឃ្លាំងសម្ងាត់នោះផងដែរបើសិនបើអ្នកគ្នាចង់សម្អាតទាំងអស់គឺអ្នកគ្នាយល់អ្នកគ្នាចុចសម្អាតទាំងពីរនឹងក៏បានដែរអញ្ចឹងគឺអត់មានអីទេនៅក្នុង YouTube របស់យើងហើយសូមបញ្ជាក់ផងដែរកន្លែងនេះគឺប្រសិនបើយើងមានវីដេអូទាក់ទងទៅនឹងយើង download ទុកនៅក្នុង YouTube គឺអាចប៉ះពាល់ផងដែរប្រសិនបើអ្នកគ្នាអឺ down ទុកលក្ខណៈចម្រៀងឬក៏វីដេអូអីផ្សេងគឺវាអាចនឹងលុបចោលទាំងអស់នោះផងដែរបាទអញ្ចឹងយើងអ្នកគ្នាទៅយកខ្លាញ់លុបនោះមកបាទគឺវាទទេស្អាតហើយអ្នកគ្នាគឺអត់មានអីពាក់ព័ន្ធទៅនៅទៅនឹង YouTube របស់យើងទៀតទេគឺអត់មានមេរោគមានអីទៀតទេបាទនៅកន្លែងនេះគឺយើងប្រើទាក់ទងទៅនឹងខែហ្នឹងអញ្ចឹងគេកាត់ជាលក្ខណៈនេះឲ្យយើងបាទអ្នកគ្នាវីដេអូហ្នឹងគឺអត់មានអីច្រើនទេគឺមានតែប៉ុណ្្នឹងឯងអំពីរបៀបនៃការលុបមេរោគនៅក្នុង YouTube របស់យើងបាទបើសិនបើអ្នកគ្នាពេញចិត្តវីដេអូរបស់ខ្ញុំមួយនេះសូមជួយចុច like និង Subscribe Channel YouTube របស់ខ្ញុំម្ដងមួយផងដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀតបាទអរគុណសូមជម្រាបលា។